ស្នាមខ្មៅអាចរួយមុខឡើងមុនគឺសុខតែជាស្ថានភាពដែលស្បែកប្រែជាចាស់ផ្លែស្កតអាស៊ីតអាល់ម៉ុនដែលលក់ដាច់សម្រាប់តារាស្រាវជ្រាវបង្កើតថ្មីម្ដងអាចកែប្រែបញ្ហាស្បែកធំៗ៣ការកម្ចាត់ភាពក្រិនសម្អាតរន្ធញើសបន្តភាពជ្រួយមិត្តភក្តិក្នុងអ៊ីនធឺណិតសរសើរមួយដំណាក់មានអារម្មណ៍ពីថ្ងៃឃើញប្រសិទ្ធភាពបីសប្តាហ៍ស្បែកផ្ដល់ថ្មីសហការជាមួយរោងចក្រមកខើធំនឹងអាល់ម៉ង់ការចម្រាញ់សារធាតុប